បន្ទាប់ពីយើងបានធ្វើការសិក្សាស្វែងយល់ទៅលើការប្រើប្រាស់ query wizard ហើយនៅក្នុងវីដេអូនេះទៀតគឺយើងនឹងធ្វើការសិក្សាបន្តទៅទៀតគឺពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ទៅលើ query design ណាតើប៉ុន្តែមុនយើងធ្វើការសិក្សាទៅលើការប្រើប្រាស់ query design ទី1យើងត្រូវដឹងអំពីរបៀបបង្កើតវាសិនណាកន្លែងនេះអញ្ចឹងគេថាដើម្បីធ្វើការបង្កើត query design បានយើងគ្រាន់តែចូលទៅក្នុងគេថា create a ribbon ណាបន្តមកនៅត្រង់ query យើងជ្រើសរើសយកទៅលើ query design ពេលនោះវានឹងធ្វើការបង្ហាញផ្ទាំង window មួយណានេះអាផ្ទាំង window មួយនេះណាបាទនេះបាទបន្តមកយើងធ្វើការជ្រើសរើសឈ្មោះ table ដែលយើងចង់ស្រង់ទិន្នន័យហើយគ្រាន់តែចុចទៅលើ add បន្តមកយើង close មកគឺយើងទទួលបានទិន្នន័យចេះណាដូច្នេះដើម្បីឲ្យយើងយល់កាន់តែច្បាស់ទៅលើការបង្កើតទៅលើ query design គឺយើងនឹងធ្វើការអនុវត្តទាំងអស់គ្នាតែម្ដងកន្លែងហ្នឹងអញ្ចឹងទីមួយយើងធ្វើការបើកកម្មវិធី Access បាទដើម្បីធ្វើការបង្កើតទៅលើ query design ទីមួយយើងគ្រាន់តែចុចទៅលើគេថា click add កន្លែងនេះណាបន្តមកទៀតយើងធ្វើការជ្រើសរើសទៅលើចំណុចមួយគេឲ្យឈ្មោះថា query design ពេលណាដែលយើងចុចទៅលើ query design វាចេញទម្រង់មួយបែបនេះនៅក្នុងទម្រង់ហ្នឹងទីមួយគេថា show table នៅក្នុង show table នេះគឺវាមានទៅលើគេថា table query ឬក៏ board នៅក្នុង table មានន័យថាគឺយើងនឹងធ្វើការជ្រើសរើសទិន្នន័យចេញពី table ណាប្រសិនបើយើងជ្រើសរើសគេថា query វានឹងធ្វើការចាប់ទាញយកទិន្នន័យទាំងអស់ដែលមាននៅក្នុង query ប្រសិនបើយើងយក board ទាំង query ទាំង table ជាអាចមានសិទ្ធិនៅក្នុងការចាប់បង្ហាញវាទាំងអស់កន្លែងហ្នឹងណាបាទអញ្ចឹងដូច្នេះគឺខ្ញុំសូមធ្វើការចាប់ទិន្នន័យចេញពី table នេះអញ្ចឹងខ្ញុំធ្វើការ select ទិន្នន័យមកណាយើងចង់ select ម្ដងមួយក៏បានឬក៏យើងចង់ select ម្ដងទាំងអស់ក៏បានយើងចុច add ហើយ close អញ្ចឹងនេះគឺជាទម្រង់របស់ query design ណាបាទតោះអញ្ចឹងយើងមើលបន្តទៀតណាបន្តមកទៀតគឺពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ទៅលើ select query នៅក្នុងករណីដែលយើងធ្វើការ select query មានន័យថាយើងត្រូវការបង្ហាញទៅលើចំណុចណាខ្លះណានៅក្នុង query របស់យើងអញ្ចឹងដើម្បីធ្វើការបង្កើត select query ដូចគ្នាពេលដែលយើងបង្កើត query ហើយគឺយើងអត់ទាន់ចាប់បញ្ចូលទេមែនទេដើម្បីធ្វើការចាប់បញ្ចូលបានណាគឺជាការងាយស្រួលទេយើងគ្រាន់តែធ្វើការបញ្ចូលទៅនេះឧទាហរណ៍កន្លែងនេះខ្ញុំចង់ធ្វើការបង្ហាញទៅលើ student ID student name search data address ហើយនឹង telephone ណាបន្តមកសម្រាប់ខ្ញុំចង់ចាប់មួយទៀតគឺខ្ញុំចង់ចាប់ score អញ្ចឹងប្រសិនបើនេះគឺមានថាយើងអាចចាប់ table 2មែនទេបញ្ចូលគ្នានៅក្នុង query តែមួយបានអញ្ចឹងខ្ញុំសូមបញ្ចូលមកនេះអញ្ចឹងមានថាយើងអាចដឹងព័ត៌មាននេះ search ID លេខ1ណាក៏រៀនទាំងអស់គឺមាន4មុខគាត់ Page Pro នៅភ្នំពេញបានបន្តមកទៀតណាគាត់មានលេខទូរស័ព្ទប៉ុណ្នេះបន្ទូគាត់ទាំង4មុខគាត់រៀនបានផ្សេងៗគ្នាប៉ុណ្នេះណាបាទអញ្ចឹងកន្លែងនេះណាពេលដែលយើងធ្វើបែបហ្នឹងគេឲ្យឈ្មោះថា select query តោះនេះបាទនៅក្នុង select query គឺវាមានទូនាទីម្យ៉ាងគ្រាន់តែធ្វើការបង្ហាញទិន្នន័យណាឲ្យយើងមើលតែប៉ុណ្ណោះបន្ទាប់ពីយើងបានសិក្សាទៅលើវីដេអូមុនដែលយើងនឹងនិយាយទៅលើការប្រើប្រាស់នៅក្នុងការបង្កើត query ជាលក្ខណៈ select query ហើយនៅក្នុងវីដេអូនេះគឺយើងនឹងធ្វើការសិក្សាមួយទៀតគឺពាក់ព័ន្ធជាមួយនឹងផ្នែកលំហាត់គឺយើងនឹងនិយាយទៅលើការប្រើប្រាស់ query ដូចគ្នាប៉ុន្តែនៅក្នុងការប្រើប្រាស់ហ្នឹងគឺយើងប្រើប្រាស់ select query ដូចគ្នាដែរប៉ុន្តែយើងមានទៅលើការកណនាវិញកន្លែងណាអញ្ចឹងយើងមើលទៅលើផ្នែកលំហាត់គេថាឲ្យយើងចូលប្រើប្រាស់ណាចូលធ្វើការប្រើប្រាស់ទៅលើ table student ហើយនិង table study ណាដែលយើងបានធ្វើការបង្កើតពីមុនមកហ្នឹងយកមកធ្វើការបង្កើត query ណាបន្ទាប់មកគេចង់ឲ្យយើងធ្វើការកណនាធ្វើការស្វែងរកទៅលើ total average min max average ហើយនិង min វិញកន្លែងហ្នឹងអញ្ចឹងកន្លែងគេចង់ឲ្យយើងរកទៅលើ total សរុបទៅលើមធ្យមភាពបន្ទុកទាបបំផុតបន្ទុកខ្ពស់បំផុតលទ្ធផលហើយនឹងកន្លែងផងនេះគឺជានិទេសណាបាទដូច្នេះដើម្បីយើងយល់កាន់តែច្បាស់ទៅលើការអនុវត្តលំហាត់នឹងទាំងអស់គ្នាគឺយើងនឹងធ្វើការអនុវត្តទាំងអស់គ្នាតែម្ដងណាបាទអញ្ចឹងយើងបើកកម្មវិធី Access ដំបូងបាទបន្ទាប់មកគេថាឲ្យយើងប្រើប្រាស់ទៅលើ table student ហើយនឹង table study list មែនទេដើម្បីធ្វើការបង្កើត query
អញ្ចឹងយើងគ្រាន់ដើម្បីធ្វើការបង្កើត query បានយើងគ្រាន់តែចូល create ចុចទៅលើពាក្យមួយឈ្មោះថា query design បន្ទាប់មកយើងធ្វើការ add ទិន្នន័យទាំងពីរ table ហ្នឹងចូលបាទអញ្ចឹងកន្លែងហ្នឹងគេចង់ឲ្យយើងធ្វើការបង្ហាញឥឡូវខ្ញុំបង្ហាញទៅលើ student ID student name កន្លែងហ្នឹងណា search address telephone ហើយនឹង score អញ្ចឹងយើងមើល process បើយើងធ្វើបែបហ្នឹងគឺយើង run ដំបូងគឺវាមានលក្ខណៈធ្វើបែបប៉ុន្តែគេចង់ឲ្យយើងធ្វើការបូកសរុបបន្ទុកនៃសិស្សទី1នេះឧទាហរណ៍សិស្សនេះគាត់រៀនសិស្ស ID ដែលមានលេខ1ហ្នឹងគាត់រៀនទាំងអស់មាន4មុខវិជ្ជាមែនទេអញ្ចឹងនៅក្នុង4មុខវិជ្ជាគេចង់ឲ្យយើងធ្វើការបូកសរុបបន្ទុកទាំងអស់បញ្ចូលគ្នាតែអញ្ចឹងដើម្បីធ្វើការបូកសរុបបន្ទុកទាំងអស់ចូលគ្នាបានណាយើងគ្រាន់តែចុចទៅលើពាក្យមួយឈ្មោះថា total កន្លែងនេះកន្លែងហ្នឹងណាបាទបន្ទាប់មកយើងធ្វើការផ្លាស់ប្ដូរពី group by កន្លែងនេះទៅដាក់ពាក្យមួយឈ្មោះថា sum អញ្ចឹងពេលណាយើងដូរពី group by ទៅដាក់ពាក្យ sum វានឹងធ្វើការណាបូកសរុបបន្ទុកនឹងឲ្យយើងទៅអញ្ចឹងខ្ញុំសូមដូរឈ្មោះដាក់ថា total កន្លែងនេះណាបាទហើយយើង run សាកលើមើលមកឬក៏ view ក៏បាន run ក៏បានណាបាទតានេះអញ្ចឹងកន្លែងហ្នឹងវានឹងធ្វើការបូកសរុបបន្ទុកទាំងអស់ឲ្យយើងតែម្ដងកន្លែងហ្នឹងឧទាហរណ៍ថាសិស្សម្នាក់ហ្នឹងក៏រៀនមិញ4មុខមែនទេអញ្ចឹងវានឹងយកចំនួនបន្ទុកទាំង4មុខហ្នឹងបូកបញ្ចូលគ្នាតែមួយកន្លែងនេះណាបានបន្តមកទៀតគេចង់ឲ្យយើងធ្វើការស្វែងរកអ្វីទៀតបន្តទៀតគេចង់ឲ្យយើងធ្វើការស្វែងរកទៅលើតា average min ហើយនឹង max អញ្ចឹងដូចគ្នាដែរណាដើម្បីធ្វើការស្វែងរកគឺយើងស្វែងរកទៅលើបន្ទុកហ្នឹងហើយយើងចង់ដឹងថាតើបន្ទុករបស់សិស្សម្នាក់ហ្នឹងណាប្រសិនបើយកមកគិតជាមធ្យមភាពតើគាត់ទទួលបានប៉ុន្មានអញ្ចឹងយើងគ្រាន់តែចាប់ score មកដែរណាកន្លែងហ្នឹងយើង double click ទៅលើ score យើងដូរកន្លែងគ្រប់បាយទៅដាក់ពាក្យមួយឈ្មោះថា AG ខ្ញុំសូមដាក់ថា A break កន្លែងនេះណាបាទជាសើទុកឲ្យយើងដាក់ឈ្មោះវាមកណាឧទាហរណ៍ខ្ញុំដាក់ថា QTY to score បាទចឹងខ្ញុំសុំ run មកអញ្ចឹងពេល run គឺយើងមិនឃើញទេសិស្សខ្លះគឺគាត់មានមធ្យមភាពដល់70ក្បៀសិស្សខ្លះគាត់មានមធ្យមភាពត្រឹមតែ48ក្បៀទេកន្លែងបាទតាអញ្ចឹងយើងបន្តទៀតគឺយើងចង់ធ្វើការស្វែងរកទៅលើបន្ទុកទាបបំផុតថាតើនៅក្នុងមុខវិជ្ជាមួយហ្នឹងណាមុខវិជ្ជាទាំង4ហ្នឹងដែលយើងរៀនមានដូចជា SA ណា Java network ហើយនឹង VB.NET ហ្នឹងតើមួយណាខ្ពស់ជាងមួយណាទៀតជាងមួយណាកន្លែងនេះយើងក៏ចាប់ score មកដែរជឿធ្វើការកំណត់កន្លែងគ្រប់បាយដាក់ទៅលើពាក្យមួយឈ្មោះថា min បន្ទាប់មកខ្ញុំសូមដាក់ថា minimum នេះណាតាអញ្ចឹងជាទុកឲ្យយើងរ៉ាំអញ្ចឹងបន្ទុកទាបសិស្សនេះបាន50សិស្សនេះបាន30ណាបាទបន្តមកគឺបន្តគ្នាទៅគឺមានថាវាគិតជាបន្ទុកទាបឲ្យតែមានបន្ទុកទាបនៅក្នុងមុខវិជ្ជាទាំងអស់គឺវាចាប់យកឲ្យកន្លែងនេះណាបាទបន្តមកទៀតយើងធ្វើការស្វែងរកទៅលើបន្ទុកខ្ពស់ជឿចាប់ score មកដែរជាកែកន្លែងនេះទៅដាក់ពាក្យមួយឈ្មោះថា max បន្តមកទៀតជាកែវាថា max បន្តបាទសេទុករ៉ាណាចេញមើលបន្ទុកខ្ពស់នេះគឺជាបន្ទុកដែលខ្ពស់ដែលសិស្សដែលគាត់ប្រឡងបានណាសិស្សបន្ទុកខ្ពស់កន្លែងនេះបាទបន្តមកទៀតគេចង់ឲ្យយើងធ្វើការស្វែងរកបន្តទៀតគឺគេចង់ឲ្យយើងធ្វើការស្វែងរក result គេចង់ដឹងថាតើសិស្សម្នាក់នឹងជាប់ធ្លាក់នៅក្នុងលក្ខខណ្ឌជាប់ធ្លាក់ណាអញ្ចឹងខ្ញុំសូមថែមកន្លែងបន្តិចគេថាប្រសិនបើសិស្សនឹងជាប់ធ្លាក់គេថាប្រសិនបើណាប្រសិនបើសិស្សហ្នឹងណាសិស្សនឹងគាត់មានមធ្យមភាពមានថាគាត់មាន AVG របស់គាត់ហ្នឹងបាទតូចជាងតូចជាង50អញ្ចឹងកន្លែងតូចជាង50គឺគាត់ធ្លាក់កន្លែងហ្នឹងណាអញ្ចឹងកន្លែងនេះមកឲ្យគាត់ធ្លាក់បាទប្រសិនបើ average របស់គាត់ឧទាហរណ៍ថា AVG របស់គាត់ហ្នឹងណាធំជាងឬស្មើនឹង50អញ្ចឹងកន្លែងនេះខ្ញុំគ្រាន់តែឲ្យគាត់ជាប់ប៉ានេះណាបាទអញ្ចឹងកន្លែងនេះយើងថាប្រសិនបើ average របស់គាត់តូចជាង50គឺគាត់ត្រូវធ្លាក់ប្រសិនបើ average របស់គាត់ធំជាង50គឺគាត់ជាប់ដូច្នេះដើម្បីធ្វើការស្វែងរក result
làm bây giờ đang tha ta sao nó cho được cái lẽ đấy chừng lại click chừng cho bị môi chung tập bill rư cầu dùng và lại chứ như tôi ca cho ra bill bọn to mau cái tha percent bài chứ cái tha percent bài kì percent bài average mới nè mày đấy tôi chieng 50 percent bài average tôi chieng 50 cứ ở bỏ đầm lại bị môi chung tập lẹ chứ như mọi việc lẹ cái này đấy biên muối tiệt percent bàiประตูនឹងវាផ្ទុយពីការពិតបើសិនជាផ្ទុយពីការពិតគឺសិស្សនឹងជាប់អញ្ចឹងខ្ញុំមកឡើងនេះណាអញ្ចឹង percent បើលក្ខខណ្ឌពិតវានឹងធ្វើការដំណើរការទៅលើ beta file ប៉ុន្តែ percent បើលក្ខខណ្ឌនឹងវាផ្ទុយពីការពិត percent បើផ្ទុយពីការពិតមានន័យថាវាផ្ទុយពីតូចជាង 50 percent បើផ្ទុយពីតូចជាង 50 មានតែចាប់ពី 50 ទៅហើយកន្លែងនោះណាអញ្ចឹងខ្ញុំមកបាទបន្ទាប់មកខ្ញុំធ្វើការដូរឈ្មោះកន្លែងនេះខ្ញុំដាក់ថា result បាទហើយខាងក្រោមជាដូរពីគ្រូបាយទៅដាក់ថា expression ជាការបង្ហាញកន្លែងនេះសេទុកខាងក្រៅណាអញ្ចឹង percent បើយើងមើលទៅសិស្សធ្លាក់គឺមាន 2 នាក់មែនទេសូត្រ2នាក់នេះយ៉ាងម៉េច2នាក់ហ្នឹងគឺគាត់មានប្រសិទ្ធភាពអត់ដល់ 50 ផងហ្នឹងគាត់មានតែត្រឹមតែ 48 ហ្នឹងមែនទេ 48 45 អញ្ចឹងមានថាគាត់ធ្លាក់កន្លែងនេះណាគាត់អត់ជាប់ទេតែអញ្ចឹងបន្តទៀតបន្តមកទៀតគេចង់ឲ្យយើងធ្វើការស្វែងរកទៅលើ beta mention នៅក្នុង mention គឺយើងអាចធ្វើការកំណត់បានដោយខ្លួនឯងឧទាហរណ៍កន្លែងនេះគឺយើងធ្វើការកំណត់ mention ខ្ញុំថាប្រសិនបើ AVG របស់គាត់ណាអញ្ចឹងខ្ញុំកំណត់ AVG គាត់តូចជាង 50 ប្រសិនបើ AVG គាត់តូចជាង 50 ខ្ញុំឲ្យវាបង្ហាញទៅថាវិញប៉ុន្តែប្រសិនបើ AVG របស់គាត់ចន្លោះពី 50 ឧទាហរណ៍ប្រសិនបើ AVG របស់គាត់ណាពី 50 ទៅដល់ 70 អញ្ចឹងខ្ញុំឲ្យគាត់ទទួលបានថា medium កន្លែងហើយមើលទៀតថាប្រសិនបើ AVG គាត់នឹងចន្លោះពី 71 ហ្នឹងណាឬក៏ពី 71 ទៅដល់ 80 កន្លែងនេះគឺខ្ញុំឲ្យគាត់បង្គាមកកន្លែងហ្នឹងតើនេះមួយទៀតប្រសិនបើ AVG ហ្នឹងដែរចាប់ពី 81 ណាទៅ 90 ខ្ញុំឲ្យគាត់ទទួលបានពាក្យមួយឈ្មោះថា កន្លែងនេះណាចុងក្រោយប្រសិនបើ AVG ចាប់ពី 91 ទៅដល់ 100 អញ្ចឹងបើសិន AVG ចាប់ពី 91 រហូតដល់ 100 ខ្ញុំឲ្យគាត់ទទួលបានពីថា very good ណាកន្លែងនេះបាទនេះណាបាទតើអញ្ចឹងយើងអនុវត្តទាំងអស់គ្នាដើម្បីធ្វើការកំណត់ស្វែងរកទៅលើនិទេសឲ្យសិស្សម្នាក់ៗបានណាជាងគ្រាន់តែ right click សៀងយកទៅលើពាក្យមួយឈ្មោះថា deal កន្លែងនេះអញ្ចឹងកន្លែងនេះគេថា percent បើណា AVG របស់គាត់នេះតូចជាង 50 percent បើតូចជាង 50 គេឲ្យទទួលលេខមិនគឺវិញនេះមែនទេបាទក្បៀមួយខ្ញុំដាក់ថ្មិញកណ្ដុរ2 ដងទៀតហើយបិទបញ្ចុះនៅក្នុងករណីដែលយើងធ្វើការដាក់ថ្មិញកណ្ដុរ2 ដងហើយបិទបញ្ចុះមានន័យថា percent បើវាផ្ទុយពីការពិតមានន័យថា percent បើលក្ខខណ្ឌនឹងដែលផ្ទុយពីការពិតណាយើងមិនឲ្យវាបង្ហាញនេះផ្ទុយពីការពិតមានន័យថាម៉េចបើផ្ទុយពីការពិតមានន័យថាវាចាប់ផ្ដើមពី 50 ទៅគឺវាផ្ទុយពីការពិតទៅមែនទេ percent បើលក្ខខណ្ឌនឹងពិតចាប់ពី 50 ចុះក្រោមទៅវាពិតយល់ទេបានតែអញ្ចឹងខ្ញុំសាកតេស្តឲ្យអ្នកទាំងអស់គ្នាមើលណាអញ្ចឹងខ្ញុំចុច expression ហើយខ្ញុំ save ទៅបាទអញ្ចឹងយើងមើលថា percent បើលក្ខខណ្ឌនឹងវាពិតមែនទេលក្ខខណ្ឌវាពិតមានថាចាប់ពី 50 ចុះក្រោមទៅប៉ុន្តែចាប់ពីណា 50 ឡើងលើលែងពិតហើយលក្ខខណ្ឌហ្នឹង percent បើចាប់ពី 50 ឡើងលើលែងពិតវានឹងមិនធ្វើការបង្ហាញអ្វីទាំងអស់កន្លែងហ្នឹងណាបាទតើអញ្ចឹងយើងបន្តទៀតខ្ញុំសុំកែនេះឲ្យទៅខ្ញុំដាក់ថា mention កន្លែងណាតើអញ្ចឹងយើងត្រូវការសរសេរបន្តមែនទេបាទមួយទៀតគេថាមួយទៀតបន្តទៀតយើងមើលណាមួយទៀតគេថា percent បើ average នេះចាប់ពី 50 ទៅដល់ 70 គេឲ្យបានទៅពីថា medium អញ្ចឹងកន្លែងហ្នឹងដើម្បីសរសេររូបមន្តបន្តនៅក្នុងកម្មវិធី Access គឺយើងប្រើប្រាស់សញ្ញា n ដើម្បីធ្វើការភ្ជាប់គ្នាមួយទៀតគេថា percent បើ average របស់យើងនឹងដដែលមែនទេសារហ្នឹងគឺចន្លោះពី 50 ដល់ 70 ដើម្បីប្រើចន្លោះពី 50 ដល់ 70 នៅក្នុងហ្នឹងគឺយើងប្រើប្រាស់ទៅលើពាក្យមួយឈ្មោះថា between ណា between 50 and 70 កន្លែងនេះតើនេះក្បៀមួយយើងកំណត់លក្ខខណ្ឌឲ្យគេ
chẳng ưu thọ cái này chẳng ok medium chưa đã medium hả cái này nữa mà đôi khi chưa đã thương đó đôi khi bật một chỗ này cái này mà chẳng cho cái này một sau đó trong này phải to tiết đấy phải to tiết cho 10 tiếng kê tha % 3 phần tụ nâng chạp bị chất sầm mũi hột đỏ bạch sấp oi bằng hai từ thập phé vì đồ bằng cù chẳng dập chọc lì tị máu như tha % 3 average nè xa nâng cột between nè cột ở between chất sầm mũi and bạch sấp chẳng cái này nó cái dương cột bàn phẻ nè bàn chẳng chọc bay lạc hắn như cho đòi lạc hắn phải tỏ tiết mỗi tiết cái tha % 3 chạp bị bạch sầm mũi hột đỏ cái sấp cứ ở cột màu cái này nè chẳng đôi khi đây nè đọc bài chọc khi dương pra n hay dương pra lạc hắn chơi tha % 3 average này xa nâng cột chẳng lọ dương ai pra between đấy và chẳng là tha between bạch sầm mũi and cái sấp chơi dương pa hai phía thế gột cho cái dương pra n như đấy thì tha % 3 average bỏ cột cứ between pi cái sầm mũi and rồi cái này nữa chương ở cột từ tua ban pita very good cái này nhé bí mình cái đội hai ok bạn hayยัง set up cái này mình chơi như mơ lạc hành sơ vào dưới cứ gọi nguyên mùa na cứ là tê đòi xa té cứ từ ta mà dùng một hiện tao đấy mình chơi như mơ cái này nè sâm này nấy bán một xung mà đấy một số mình thay cột bán một xung phía một cột bán chất sấp chơi như mơ lạc hành vào dương chắp pi na đó nấy cứ bạn này như mơ tam này các bạn này chắp pi hai sấp đó chất sấp cứ bán pi thế medium này cứ pi hai bán là một xung này đấy bạn chẳng cái này đi to khi máu đấy chẳng là sai ra cái này cái dương ở bên vật tụ mười ná đấy thông chiến vật tụ để trơ bán vật tụ bán pi thành cục con tẻ % bao nhiêu thưa ca đô từ này mùi nó không start được này ô thon đô từ này nhưng đô từ này cái này đi mùi ô thêm đô đã thế cái sập bột pe nó để trong thưa ca đô từ này được không theo bộ nơi không query có về từ tại đô từ này đây còn tay giờ mới này cửa toàn đô mà đấy đang bay đô check refresh chẳng vì được thưa ca đô từ này ở trên cái này đúng không bạn toàn đấy cái này nữa